xâm lên sạp cùng bố rấy ông cờ. Tinis vượt chút xâm lên sạp cùng bố rấy ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Roland, North Carolina, South America. ពិជសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិជាអប់រំសាសនាវប្បធម៌ នឹងនេតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំប្រកាសរណាខ្ញុំបាទកណិសុខសូមក្រាបថ្វាយបង្គំព្រះធេរានុធេរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គរជាទីរាប់អាន ពោទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រជាជនគ្រប់ប្រអងនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡាយ បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ11កើតឆ្នាំវកអាតសៈពុទ្ធសករាជ2567ត្រូវនៅថ្ងៃពុធទី11ខែមករាគ្រិស្តសករាជ2017បាទក្នុងករណីនេះសូមអរលោកអ្នកនាង ស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នាងខ្ញុំសូមអរគុណដែលបាននាងខ្ញុំសូមជូនព័ត៌មានសំខាន់ប្រចាំថ្ងៃជាបន្សិនកោជបបញ្ជាក់ថាការបិទបញ្ជីឈ្មោះដំបូងនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី14មករាឆ្នាំ2017ខាងមុខនេះគណៈកម្មាធិការទី7រដ្ឋសភាដឹកនាំដោយគណៈបកប្រឆាំងបានស្នើសុំឲ្យក្រសួងធម្មការនិងសាសនាបង្កភាពងាយស្រួលឲ្យមានអត្តសញ្ញាណប័ណ
ដែលបានបង្កើតឡើងដោយអង្គការសហប្រជាជាតិដើម្បីកាត់បន្ថយការប្រើប្រាស់ធនធានធម្មជាតិនិងការបំពុលខុសច្បាប់រដ្ឋាភិបាលផ្តល់ជំនួយសង្គ្រោះបន្ទាន់ដល់អ្នករងគ្រោះទឹកជំនន់នៅក្នុងប្រទេសថៃសហរដ្ឋអាមេរិកសម្រេចកាត់ទោសប្រហារជីវិតទៅលើអ្នកបាញ់សម្លាប់យ៉ាងរង្គាលនៅរដ្ឋកាលីហ្វ័រញ៉ា ចាននេះខ្ញុំសូមជូនព័ត៌មានពុស្សាកិច្ចប្រជុំបញ្ជាការការបិទបញ្ជីឈ្មោះដំបងនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី14មករាឆ្នាំ2017គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចាប់ផ្ដើមបិទផ្សាយបញ្ជីឈ្មោះដំបងនឹងបញ្ជីឈ្មោះអ្នកដែលត្រូវបានលុបចេញពីបញ្ជីបោះឆ្នោតតាមសាលាឃុំសង្កាត់នៅតាមជនបទមួយចំនួននៅក្នុងឃុំសង្កាត់តាំងពីថ្ងៃទី3ខែមករាឆ្នាំ2017 ការបិទផ្សាយនេះដើម្បីធ្វើឲ្យពលរដ្ឋពិនិត្យមើលឈ្មោះនិងធ្វើការប្តឹងតវ៉ាឬប្តឹងជំទាស់តាមរយៈកិច្ចប្រជុំនេះក៏សម្គាល់ថាមានពលរដ្ឋជាច្រើនបានទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកដែលត្រូវបានលុបចេញពីបញ្ជីឈ្មោះបោះឆ្នោតនៅតាមទីតាំងបិទផ្សាយជាមួយគ្នានោះក៏មានពលរដ្ឋជាច្រើនទៀតបានពិនិត្យបញ្ជីឈ្មោះនិងផ្ទៀងផ្ទាត់នៅលើប្រព័ន្ធលើគេ
ីបោះឆ្នោតនិងការតវ៉ាឬប្រឹងជំទាស់ទៅលើបញ្ជីបោះឆ្នោតដំបូងនៅត្រូវបញ្ចប់នៅថ្ងៃទី14ខែមករាឆ្នាំ2017នេះកើជបបានអំពីវនីវសាជាថ្មីចំពោះបរតដែលបានចុះឈ្មោះបោះឆ្នោតរួចហើយសូមទៅមើលបញ្ជីឈ្មោះបោះឆ្នោតនៅផ្ទៀងផ្ទាត់ទិន្នន័យរបស់ខ្លួនជាបន្តបន្ទាប់ដោយអាចធ្វើទៅបានមុនកាលកំណត់ខ
ក្នុងករណីបាត់ឈ្មោះឬមានឈ្មោះឬទិន្នន័យឬថតចម្លងមិនត្រឹមត្រូវសូមសម័យខ្លួនឬតំណាងមេតារុរ៉ាប៉ណ្ដឹងតវ៉ាទៅឃុំសង្កាត់យ៉ាងយូរត្រឹមថ្ងៃទី14ខែមករាឆ្នាំ2017ដើម្បីសូមធ្វើការកែតម្រូវជាបន្ទាន់ សភាស្នើចេញអត្តសញ្ញាណប័ណ្ណសម្រាប់ព្រះសង្ឃបោះឆ្នោតគណៈកម្មាធិការទី7រដ្ឋសភាដឹកនាំដោយគណៈបព្វប្រឆាំងបានស្នើសុំឲ្យក្រសួងធម្មការនិងសាសនាបង្កភាពងាយស្រួលឲ្យមានអត្តសញ្ញាណប័ណ្ណសម្រាប់ព្រះសង្ឃក្នុងការបោះឆ្នោត ការលើកឡើងនេះគឺធ្វើឡើងនៅពេលរដ្ឋមន្ត្រីក្រសួងធម្មការសាសនាលោកហឹមឆែមបានជួបមកភ្លឺពាក់ព័ន្ធទៅនឹងវិជាស្ថានពុទ្ធសាសនាបណ្ឌិតកាលពីថ្ងៃម្សិលមិញនៅក្នុងរដ្ឋសភា ប្រធានគណៈកម្មការទទួលបន្ទុកសាសនានិរដ្ឋសភាលោកចែមបញ្ញរិទ្ធបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាគណៈកម្មការរបស់លោកទទួលយកការបំភ្លឺរបស់លោកហឹមឆែមតែចំណុចខ្លះគណៈកម្មការស្នើទៅកាន់ក្រសួងវិញនោះគឺចង់ឲ្យព្រះសង្ឃមានអាសនៈបានសម្រាប់ធ្វើការបោះឆ្នោតនាពេលខាងមុខជាការឆ្លើយតបលោកហឹមឆែមបានលើកឡើងថានឹងយកសំណើទៅពិចារណាជាមុនសិនមុននឹងឆ្លើយតបទៅកាន់លោកចែមបញ្ញរិទ្ធ គូបញ្ជាផងដែលថានៅបានបម្រើដល់ការចុះឈ្មោះបោះឆ្នោតថ្មីច្បាប់បានតម្រូវឲ្យអ្នកចុះឈ្មោះបោះឆ្នោតទាំងអស់ត្រូវមានអត្តសញ្ញាណសង្គមស៊ីវិលដែលធ្វើការខាងបោះឆ្នោតត្រូវបានស្នើទៅកោជបអាចធ្វើការផ្សព្វផ្សាយជំរុញឲ្យព្រះសង្ឃចុះឈ្មោះបោះឆ្នោតតែកោជបឆ្លើយតបថាខ្លួនមិនដែលហាមព្រះសង្ឃមិនអនុញ្ញាតចុះឈ្មោះបោះឆ្នោតទេគណៈដែលព្រះសង្ឃតែទួតប៉ុណ្ណោះបានចុះឈ្មោះបោះឆ្នោតនៃចំនួនព្
មន្ត្រីពន្ធនាគារព្រៃសរបានដឹងថាតំណាងរាជគណៈបកប្រឆាំងចូលសួរសុខទុក្ខសកម្មជនគណៈបកប្រឆាំងដល់7នាក់ដែលជាប់ពន្ធនាគារនៅព្រៃសរមន្ត្រីពន្ធនាគារព្រៃសរបានដឹងថាតំណាងរាជគណៈបកប្រឆាំងបុរុបដឹកនាំលោកម៉ៅមនីវ៉ាន់នៅព្រឹកថ្ងៃនេះបានចូលសួរសុខទុក្ខសកម្មជនគណៈបកប្រឆាំងប្រមាណជា 17 នាក់ដែលជាប់ឃុំឃាំងនៅក្នុងពន្ធនាគារព្រៃសរតំណាងរាជគណៈបកប្រឆាំងទាំងបុរុបរួមមានលោកម៉ៅមនីវ៉ាន់លោកងាវកំជាងលោកទួតខឿនលោកម៉ាន់ថាវរិនរួមទាំងសហការី២រូបទៀត គួរបញ្ជាក់ផងនេះថាសាលានំងនេះត្រីព្រំពេញកាលពីពាក់កណ្ដាលខែកក្កដាឆ្នាំ2015កន្លងទៅបានប្រឡនធានតួមន្ត្រីនៅសកម្មជនគណៈបកប្រឆាំងទាំង15នាក់នោះចន្លោះពី7ឆ្នាំទៅ20ឆ្នាំក្រោមបទជួមគប់កម្មនិងបទដឹកនាំគប់កម្មមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកមីសវណ្ណរានៅសកម្មជនគណៈបកប្រឆាំងមួយចំនួនត្រូវបានអាជ្ញាធរចាប់ខ្លួនក្នុងករណីចោរប្រកាន់ពាក់ព័ន្ធទៅនឹងអំពើហិង្សាលើសន្និសុខខណ្ឌដូនពេញកា
សាលាក្តីខ្មែរក្រហមបានបញ្ចប់សំណុំរឿងប្រឆាំងមាសមុតសាលាក្តីខ្មែរក្រហមបានបញ្ចប់ការស៊ើបសួរនៅក្នុងសំណុំរឿងសូសំបីប្រឆាំងនឹងលោកមាសមុតអតីតមេតបសម័យខ្មែរក្រហមបន្ទាប់ពីធ្វើកិច្ចការនេះអស់រយៈពេលជាង 8 ឆ្នាំនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃម៉ាសំបីសហជាតិក្រុមស៊ើបអង្កេតអន្តរជាតិបានជួបនឹងការ ក្រោយពីបានបិទបញ្ចប់ហើយភាគីពាក់ព័ន្ធនានាមានរយៈពេលសាប់ថ្ងៃដើម្បីសុំស្នើការស៊ើបសួរបន្ថែមទៀតលោកមាសមុតត្រូវបានចាប់ប្រកាន់ថាបានប្រព្រឹត្តបទឧក្រិដ្ឋធ្វើឡើងរវាងថ្ងៃទី 7ខែមិថុនាឆ្នាំ 2015កន្លងទៅនេះបញ្ជាក់តាមការប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមនគរបាលថៃឃាត់ខ្លួនបុរដ្ឋខ្មែរ 49នាក់ដែលស្វែងរកការងារធ្វើខុសច្បាប់អគ្គស្នងការនគរបាលជាតិកម្ពុជាបានដឹងថាបុរដ្ឋខ្មែរចំនួន 49នាក់ត្រូវបានសម្រេចចិត្តចាប់ខ្លួនកាលពីថ្ងៃទី 9 ខែមករាដោយចោទថាអ្នកទាំងនោះឆ្លងដែនខុសច្បាប់ក្នុងកម្រងស្វែងរកការងារធ្វើតាមរយៈមេខ្យល់សម្រាប់សម្រួល ក្រុមបាងកកដើម្បីធ្វើការងារប៉ុន្តែត្រូវបានសម្រេចចិត្តថៃខ្វាត់ទាំងរជននិងពលករខ្មែរតាមអគ្គស្នងការនគរបាលជាតិបានបញ្ជាក់ថាពលរដ្ឋខ្មែរទាំងនោះត្រូវបានមេខ្យល់សម្រាប់សម្រួលរត់ការយន្តធ្វើការជាឈ្នះនៅពួកគេទៅដល់ទីក្រុងបាងកកបានការងារធ្វើបងលុយឲ្យមេខ្យល់ម្នាក់ម្នាក់ 2,500 បាតស្មើនឹងប្រមាណជា 30 ម៉ឺនរៀលទោះយ៉ាងណាក៏ដោយមិនទាន់មានព័ត៌មានតកតងទៅនឹងពលករខ្មែរទាំង 49នាក់នេះថាត្រូវបានដោះលែង
Mm.
ជាសង្គមមជ្ឈមណ្ឌលព័ត៌មានអន្តរជាតិវិញសាររដ្ឋអាមេរិកសម្រេចកាត់ទោសប្រហារជីវិតទៅលើអ្នកបាញ់សម្លាប់យ៉ាងរង្គាលនៅរដ្ឋកាលីហ្វ័រញ៉ាលោកដេនីរ៉ូត្រូវបានគេស្គាល់ថាជាឃាតករដែលបានសម្លាប់មនុស្សប្រាំបួននាក់នៅក្នុងការបាញ់សម្លាប់រង្គាលនៅប្រទេសវីហ្វ័រញ៉ានៅក្នុងរដ្ឋកាលីហ្វ័រញ៉ាភាគខាងត្បូងគួរតែត្រូវបានប្រហារជីវិតអ្នកនាំពាក្យក្រសួងយុតិធម៌របស់អាមេរិកបាននិយាយថា រដ្ឋនឹងខ្លាចជនជាប់ចោតបលក្រដំបងដែលត្រូវបានប្រន្ទាទោសប្រហារជីវិតលោកចៅក្រមនឹងធ្វើការកាត់ទោសរស់ជាផ្លូវការនៅថ្ងៃពុធវេលាម៉ោង 9:30 ព្រឹករដ្ឋតំណាងឲ្យខ្លួនចូលជួបផ្ទាល់ក្នុងអំឡុងពេលធ្វើដំណើរការកាត់ទោសហើយបានប្រាប់លោកចៅក្រមថាគាត់ពិតជាចង់ដាក់សំណើដើម្បីស្វែងរកមេធាវីថ្មីដើម្បីការពារខ្លួនគាត់ បន្ទាប់មកឆែកក្រុមរូបនេះបានយល់ថាជនជាប់ចោតអាចធ្វើការជជែកវែកញែកដើម្បីការពារខ្លួនបានប៉ុន្តែគាត់មិនចង់ឲ្យមានរឿងនេះកើតឡើងទេជនជាប់ចោតរត់បានព្យាយាមគេចចេញឆ្ងាយពីក្រុមអ្នកយកព័ត៌មាននិងមិនបង្ហាញពីវត្តកម្មតបទៅនឹងការវិនិច្ឆ័យទោសនោះឡើយ រដ្ឋាភិបាលផ្តល់ជំនួយសង្គ្រោះបន្ទាន់ដល់អ្នករងគ្រោះទឹកជំនន់នៅក្នុងប្រទេសថៃរដ្ឋាភិបាលថៃបានផ្តល់ជំនួយយ៉ាងច្រើនដល់ពលរដ្ឋខ្លួននៅទួលរងគ្រោះដោយសារទឹកជំនន់នៅតំបន់ភាគខាងត្បូងនៃប្រទេសនេះបន្ទាប់ពីក្រសួងមហាផ្ទៃប្រកាសអាសន្នថាគ្រោះទឹកជំនន់ធ្ងន់ធ្ងរបានធ្វើឲ្យមនុស្ស30នាក់បាត់បង់ជីវិតនិងពីរនាក់ផ្សេងទៀតបាត់ខ្លួននិងច្រើនជាង1,000នាក់ទទួលរងការប៉ះពាល់ ខេត្តទាំងពីរនៅក្នុងប្រទេសថៃត្រូវបានរងផលប៉ះពាល់ដោយសារតែទឹកជំនន់បណ្ដាលមកពីទឹកភ្លៀងខុសរដូវដែលបានធ្លាក់យ៉ាងខ្លាំងតាំងពីថ្ងៃទី1ខែមករាឆ្នាំ2017មកកងទ័ពជើងទឹករបស់ថៃបានបញ្ជូនកប៉ាល់ចំនួន2គ្រឿងទៅកាន់តំបន់ពេលនៅក្នុងខេត្តខុនស៊ីថាម៉ារ៉ាត់ព្រមទាំងខិតខំប្រឹងប្រែងជួយក្នុងការបង្ហូរទឹកជំនន់ផងដែរលើពីនេះទៀតកប៉ាល់ជាច្រើនគ្រឿងក៏ត្រូវបានបញ្ជូនទៅជាបន្តបន្ទ
pal tieng ot trou ban kriep cham tok dam bai thveu pat barka ne pel dae min tuk laeng rue ko srap chompuok khaet dae rong phol pah poa khlang chieng ke doy chea khaet Nakhon Si Thammarat min phum che chran trou ban leik doy sa tuk phlieng utham phik chea kong toap chieng tuk ne tuk songkhro che chran kompong tae ban to neu phesiek tuk mohop aha ning chumnuoy songkhro ban toan te dae bancheap rat ne ti nu អ្នកភូមិម្នាក់បានយល់ថាពួកយើងបានស្វែងរកជំនួយជាបន្ទាន់បន្ទាប់ពីទទួលរងការវាប្រហែលនៅសារទឹកជំនន់ពួកយើងដឹងថាមនុស្សជាច្រើនស្ថិតក្នុងតំបន់ផ្សេងទៀតក៏ទទួលរងផលប៉ះពាល់ផងដែរដោយសារតែភូមិរបស់ពួកយើងស្ថិតនៅឆ្ងាយជាងគេទើបពួកយើងទទួលបានជំនួយសង្គ្រោះបន្ទាន់ក្រោយគេប៉ុន្តែឥឡូវនេះពួកយើងស្ថិតនៅក្នុងស្ថានភាពល្អប្រសើរហើយព្រោះពួកយើងទទួលបានជំនួយសង្គ្រោះបន្ទាន់ពីក្រុមសង្គ្រោះផ្សេងទ
kruh tuk chumnun Nên dù rộng trái thay lúc bình dụt chặt ổn cha bàn chặt tục thác Các bà đo chúng nuôi sống cổ bản tốt nơi khả nông bàn nhạc tự chúng nuôi Nên cứ chỉ đừng chạm bạch bóng phót đặc bày truy bò rốt Ai rùi phót bị cổ bản trái này Chắc xâm rạp bà đồn mình xuyết bà đồn mình ổn trái chết Bên ích bàn chiên cho một đoàn tình bình chọc hỏi Nên cứ chôn mình xâm bắt xâm ổn cổ bản xôm cổ bản lý